សូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅក្នុងខណៈពេលនេះដែរខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនិងជំរាបជូនដល់ប្រិយមិត្តតាមមុននឹងឈានចូលដល់ព័ត៌មានសូមប្រិយមិត្តមេត្តាជួយ Subscribe និង Share Channel របស់នាងខ្ញុំដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតនៅពេលនេះយើងងាកមកកាន់ព័ត៌មានតែម្ដងដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាពិតជាសោកស្ដាយខ្លាំងណាស់ស្នាក់ស៊ឺម៉ាក់ DIA បានបាត់បង់ជីវិតដែលមានអាយុជាង8ឆ្នាំជារឿងដ៏គួរឲ្យសោកស្ដាយដោយអង្គភាពស្នាក់ស៊ឺម៉ាក់បានបាត់បង់នៅស្នាក់មួយក្បាលដែលមានឈ្មោះថា DIA ភេទញីអាយុជាង8ឆ្នាំមកពីប្រទេសប៊ូស្នីដែលបានបម្រើប្រយោជន៍មនុស្សជាតិមានសកម្មភាពបោសសម្អាតមីននិងគ្រាប់យុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនៅកម្ពុជាទន្ទឹមនឹងនេះស្នាក់នេះបានបង្កើតកូនស្នាក់10ក្បាលដើម្បីជាប្រយោជន៍ដល់អង្គភាពស្នាក់ស៊ឺម៉ាក់ផងដែរនេះបើយោងតាមការបង្ហោះរបស់លោកហេងរតនាអគ្គមិច្ចចាអគ្គនាយកមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាបានបង្ហោះនៅថ្ងៃទី25ខែឧសភាឆ្នាំ2019ស្នាក់ដែលបម្រើក្នុងវិស័យបោសសម្អាតមីនស្នាក់ប្រឆាំងគ្រឿងញៀនស្នាក់សន្តិសុខស្នាក់ប្រឆាំងភេរវកម្មស្នាក់កងទ័ពស្នាក់គ្រូសាជាចាជាមិត្តភ័ក្តិជាមិត្តរួមអាវុធដ៏ស្មោះត្រង់បំផុតពួកគេខិតខំហាត់ពត់លុតដំតាំងពីតូចរហូតមានជំនាញច្បាស់លាស់និងមានសមត្ថភាពបម្រើមនុស្សលោកអគ្គនាយកមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាក៏បានសំណូមពរឲ្យបងប្អូនមួយចំនួនបញ្ឈប់ជាបន្ទាន់ក្នុងការបរិភោគសាច់សណ្ដោះដោយលោកបានលើកឡើងថាអ្នកបរិភោគសាច់សណ្ដោះដូចជាបរិភោគសាច់កូនចៅមិត្តភ័ក្តិខ្លួនឯងហើយការបរិភោគសាច់សណ្ដោះនេះវាក៏ប្រឆាំងទៅនឹងទំនៀមទម្លាប់វប្បធម៌ប្រពៃណីដ៏ល្អប្រពៃណីជាតិសាសន៍ខ្មែរយើងផងដែរចា៎នេះគឺជាអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងចាស់សណ្ដោះស៊ីម៉ាក់ DIA បានបាត់បង់ជីវិតដែលមានអាយុជាង8ឆ្នាំដែលជារឿងមួយគួរឲ្យសោកស្ដាយខ្លាំងណាស់ដែលសណ្ដោះស៊ីម៉ាក់ DIA នេះបានចាស់បំរើជាតិមាតុភូមិអស់រយៈពេលជាច្រើនឆ្នាំមកហើយដែរចាស់ហើយនេះខ្ញុំក៏សូមបញ្ចប់នូវព័ត៌មានត្រឹមតែប៉ុណ្ណេះជាចុងក្រោយសូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តដែលតែងតែតាមដាននៅព័ត៌មាននិងវីដេអូរបស់នាងខ្ញុំផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា